ៃទៅក៏រាប់បីយោព្រៃនេះធំមែនតូចចាំអញឲ្យគិតវិធីណាអង្គព្រះសុធនគិតគន់ពីនិ ው ដល់ទេពតាជោគកាយវាសនាបើថាបានជួបគូព្រេងនិស័យសូមឲ្យមានរឿងអ្វីឲ្យមួយ